សូមជម្រាបសួរនាងខ្ញុំឈ្មោះច័ន្ទសវាងបង្រៀននៅថ្នាក់ទី4នៅសាលាបឋមសិក្សាគំរូក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងនៅថ្ងៃនេះនាងខ្ញុំនឹងមកបង្រៀនមុខវិជាសិក្សាសង្គមថ្នាក់ទី4នៅជំពូកទី1អិរិយាបថល្អមេរៀនទី4សិទ្ធិកុមារនៅចំណុចរងទី4គឺតម្រូវការនិងសិទ្ធិរបស់កុមារនៅក្នុងមេរៀននេះផងដែរមានគោលបំណងឲ្យកូនៗទាំងអស់គ្នាកំណត់បាន ថាអ្វីទៅជាតម្រូវការរបស់កុមារហើយសិទ្ធិកុមារនោះឯងមានដែនកំណត់ប៉ុណ្ណាចាសួស្តីកូនៗទាំងអស់គ្នាតើកូនៗទាំងអស់គ្នានឹងក្រុមគ្រួសារសុខសប្បាយជាឬទេអ្នកគ្រូសង្ឃឹមថាកូនៗនិងក្រុមគ្រួសារទាំងអស់ចាពិតជាសុខសប្បាយហើយគេចផុតពីជំងឺដង្កាត់នានាជាពិសេសជំងឺ COVID-19ដែលកំពុងតែបន្តរីកធ្លាក់នៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាបណ្ដាប្រទេសនានានៅលើសកលលោក ដើម្បីចូលរួមសិក្សាជាមួយអ្នកគ្រូនេះពេលនេះសូមកូនៗទាំងអស់ត្រៀមនៅសម្ភារៈមួយចំនួនមានដូចជាចាសៀវភៅសិក្សាគោលសិក្សាសង្គមថ្នាក់ទី4សៀវភៅសរសេរប៊ិចខ្មៅដៃបន្ទាត់ជាដើមចា អរគុណកូនកូនទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាបានត្រៀមសម្ភារៈរួចរាល់អស់ហើយមុននឹងចាប់ផ្ដើមនៅមេរៀនរបស់យើងតើកូននៅចាំទេថាកាលពីថ្ងៃមុនយើងបានសិក្សាទៅលើមេរៀនអ្វីចាកាលពីថ្ងៃមុនគឺយើងបានសិក្សាទៅលើមេរៀនទី4សិទ្ធិកុមារដោយយើងសិក្សាទៅលើចំណុចរងទី2គឺចំណុចរងទី2គឺ អ្នកណាជាកុមារនិងចំណុចរងទី3នរណាខ្លះគឺជាមនុស្សចាស់ចាតើកូនទាំងអស់គ្នាបានបំពេញកិច្ចការផ្ទះឲ្យអ្នកគ្រូហើយឬនៅអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាបានបំពេញកិច្ចការផ្ទះរួចចប់សព្វគ្រប់ហើយដូច្នេះនៅពេលនេះអ្នកគ្រូនឹងបង្ហាញនូវកិច្ចការផ្ទះកាលពីថ្ងៃមុននឹងធ្វើកំណែរួមនៅលើក្តារធានចាតោះអញ្ចឹងសូមចាប់ផ្ដើម ចា៎នេះគឺជាកិច្ចការផ្ទះកាលពីថ្ងៃមុនអ្នកគ្រូឲ្យកូនបំពេញចន្លោះខាងក្រោមឲ្យបានត្រឹមត្រូវវ័យកុមារជាវ័យដែលត្រូវកូនត្រូវដាក់ពាក្យអីនិងមិនត្រូវចេះអត់ធ្មត់មនុស្សចាស់ខុសពីកុមារដោយលោកមានសិទ្ធិគ្រប់គ្រាន់នឹងការកាប់ចា៎អញ្ចឹងនៅពេលនេះយើងនឹងធ្វើណែកិច្ចការផ្ទះនេះ ចាអញ្ចឹងនៅពេលនេះយើងនឹងធ្វើកំណែកិច្ចការផ្ទះអញ្ចឹងដូចយើងបានសិក្សាមិញហើយគឺចូលបំពេញចន្លោះខាងក្រោមឲ្យបានត្រឹមត្រូវចាអញ្ចឹងវ័យកុមារជាវ័យដែលគ្មានគ្មានអីគេគាត់ចាគឺគ្មានកុំនុំនិងមិនសូវចេះ អត់ធ្មត់ដល់របស់ទី2មនុស្សចាស់ខុសពីកុមារដោយលោកមានសិទ្ធិគ្រប់គ្រាន់នឹងកាន់កាប់កាន់កាប់អីគេគាត់ចាអញ្ចឹងគឺកាន់កាប់កម្មសិទ្ធិចាអញ្ចឹងពាក្យដែលយើងត្រូវមកបំពេញក្នុងរបស់យើងគឺមានពាក្យគំនុំនិងពាក្យកម្មសិទ្ធិចាអូកម្មសិទ្ធិអ្នក គ្រូភ្លេចដាក់ស្រាអីចាអរគុណកូនៗទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាចម្លើយដែលកូនៗបានបំពេញនៅក្នុងសៀវភៅរបស់កូនពិតជាត្រឹមត្រូវចាអរគុណច្រើនអញ្ចឹងអ្នកគ្រូសូមដកកិច្ចការផ្ទះរបស់យើងចេញ
ល្អណាស់កូនកូនទាំងអស់គ្នាការផ្ទះបានត្រឹមត្រូវចាអញ្ចឹងសម្រាប់ពេលនេះតើកូនទាំងអស់គ្នាអាចឆ្លើយនឹងសំណួរអ្នកគ្រូបានទេអ្នកគ្រូចង់ដឹងថាតើកុមារគឺជានរណាចាអរគុណកូនកូនអញ្ចឹងកូនបានដឹងហើយហើយក៏បានឆ្លើយបានត្រឹមត្រូវដែរកុមារគឺជាមនុស្សដែលមានអាយុតិចជាង15ឆ្នាំចាអូសំទោសណាកូនណាគឺជាមនុស្សដែលមានអាយុតិចជាង18ឆ្នាំចាចុះសម្រាប់មនុស្សចាស់នរណាខ្លះជាមនុស្សចាស់ចាមនុស្សចាស់គឺមនុស្សទាំងឡាយណាដែលមានអាយុលើសពី18ឆ្នាំឡើងទៅចាអរគុណកូនកូនទាំងអស់គ្នាហើយកូនចាំទេថាតើរវាងកុមារនិងចាស់មានភាពខុសគ្នាអ្វីខ្លះម្ដងទៀតតើកុមារនិងមនុស្សចាស់មានភាពខុសដូចម្ដេចខ្លះចាអរគុណកូនកូនទាំងអស់គ្នាភាពខុសគ្នារបស់មនុស្សចាស់ជាកុមារគឺចូលចិត្តលេងច្រើនចាធ្វើអ្វីតែខ្លួនឯងមិនចេះចងគំនុំចាចូលចិត្តធ្វើទៅតាមចិត្តខ្លួនឯងនឹកឃើញចំណែកឯមនុស្សចាស់វិញគឺជាអ្នកមានចំណេះដឹងមានចំណេះដឹងច្រើនមានបទពិសោធន៍ចាចេះដោះស្រាយនៅបញ្ហាដោយខ្លួនឯងចាគាត់មានសិទ្ធិក្នុងការកាន់កាប់នៅកម្មសិទ្ធិចាពិសេសទៅទៀតគឺពួកគាត់អាចចូលរៀបអាពាហ៍ពិពាហ៍ដោយស្របច្បាប់ចាអញ្ចឹងទាំងអស់នេះគឺជាភាពខុសគ្នារវាងកុមារនិងមនុស្សចាស់ចាកូនកូនទាំងអស់គ្នាតើសប្តាហ៍នេះកូនទាំងអស់គ្នាមានត្រូវការអ្វីខ្លះចាអ្វីអ្វីដែលជាតម្រូវការរបស់កូនតើវាអាចជាសិទ្ធិរបស់កូនបានទេចាអញ្ចឹងនៅពេលនេះដើម្បីឲ្យកាន់តែច្បាស់អ្នកគ្រូនឹងនាំកូនទៅសិក្សានៅចំណុចទី4ចាដូច្នេះសម្រាប់ម៉ោងនេះយើងនឹងសិក្សាទៅលើមុខវិជ្ជាសិក្សាសង្គមថ្នាក់ទី4ជំពូកទី1ឥរិយាបថល្អមេរៀនទី4សិទ្ធិកុមារតដែលយើងនឹងទៅសិក្សាទៅលើចំណុចរងទី4គឺតម្រូវការនិងសិទ្ធិរបស់កុមារចាដូចកូនបានដឹងខ្លួនឯងថាកូនទាំងអស់គ្នាត្រូវការរបស់របររឿងរ៉ាវជាច្រើនចាតើតម្រូវការរបស់កូននោះមានអីខ្លះចាហើយការនោះមានតាក់ទងអ្វីខ្លះជាមួយនឹងសិទ្ធចាដូច្នេះសូមកូនគ្នាចូលរួមបន្តសិក្សាជាមួយនឹងគ្រូចាអឺកូនចាំទេថាជារៀងរាល់ឆ្នាំមុនពេលដែលបើកបវេសនកាលតើកូនបានឃើញហេតុការណ៍អ្វីខ្លះកើតឡើងចាគ្រូសង្កេតឃើញថាជារៀងរាល់ឆ្នាំមុនថ្ងៃបើកបវេសនកាលនៅតាមទូរទស្សន៍ចាមិនថា Facebook គឺមានការផ្សព្វផ្សាយពីយុទ្ធនាការនៃការប្រម៉ូកុមារឲ្យចូលរៀនសម្រាប់សាលារបស់អ្នកគ្រូផ្ទាល់ក៏មានបង្កើតនៅកម្មវិធីនោះដែរចាមានដូចជាការផ្សាយវិទ្យុនៅក្នុងខេត្តចាការចាក់មេក្រូដើម្បីផ្ដល់ព័ត៌មានឲ្យកូនកូនមកចុះឈ្មោះចូលរៀនចាការធ្វើជាយុទ្ធនាការដង្ហែកុមារជាក្រុមដើម្បីបង្ហាញថាជិតដល់ថ្ងៃចូលរៀនហើយនៅពេលនោះស្រាប់តែកូនសិស្សអ្នកគ្រូរត់មកសួរអ្នកគ្រូថាអ្នកគ្រូហេតុអីបានជាយើងចាំបាច់ធ្វើនៅកម្មវិធីអស់ទាំងនេះចាកូនដឹងអីចឹងអ្នកគ្រូក៏បានឆ្លើយប្រាប់ទៅសិស្សម្នាក់នោះថាដោយសារតែកុមារទាំងអស់គឺត្រូវការចូលរៀនហើយការចូលរៀនគឺជាកុមារគ្រប់រូបចាអញ្ចឹងកូនគិតមើលថាតើកុមារទាំងអស់
គាត់ត្រូវការសិទ្ធអ្វីខ្លះចាអញ្ចឹងដើម្បីដឹងថាកុមារមានសិទ្ធអីខ្លះដូច្នេះសូមឆ្លើយនឹងសំណួររបស់អ្នកគ្រូណានៅពេលនេះអ្នកគ្រូមានសំណួរមួយចាប៉ុន្តែមានដល់ទៅ3ចំណុចអញ្ចឹងទាំងសិក្សាសំណួរទាំងអស់គ្នាសំណួរតើតម្រូវការរបស់មាមានអ្វីខ្លះតម្រូវការទាំងអស់ជាសិទ្ធមែនឬទេអ្វីតោះតាមសំណួរម្ដងទៀតតើតម្រូវការរបស់កុមារមានអ្វីខ្លះតម្រូវការទាំងអស់ជាសិទ្ធមែនឬទេហេតុអ្វីចាដូច្នេះសូមឲ្យកូនទាំងអស់គ្នាចែកចេញជា3ចំណែកដោយទី1កូនឆ្លើយថាតម្រូវការរបស់កុមារមានអីខ្លះកូនរៀបរាប់មកបន្ទាប់មកទៀតកូនឆ្លើយថាតម្រូវការទាំងអស់នោះជាសិទ្ធមែនឬក៏មិនមែនហើយបើមែនមូលហេតុអ្វីបើមិនមែនមូលហេតុអ្វីតោះអ្នកគ្រូជូនពេលកូនបន្តិចដើម្បីធ្វើការឆ្លើយសំណួរនេះអញ្ចឹងសូមចាប់ផ្ដើមតម្រូវការរបស់កុមារអ្នកគ្រូសុំយ៉ាងតិចឲ្យបាន5ពីព្រោះអ្នកគ្រូជឿជាក់ថាពួកយើងទាំងអស់គ្នាមានតម្រូវការជាច្រើនចង់បាននេះចង់បាននោះគ្រប់រឿងចាអញ្ចឹងអ្នកគ្រូសុំ5យ៉ាងតិចគ្រប់5នៅកូននៅពេលដែលគ្រប់5ហើយកូនសង្កេតមើលថាតើតម្រូវការទាំងអស់ហ្នឹងវាជាសិទ្ធិរបស់យើងមែនទេបើមែនហេតុអីបើមិនមែនហេតុអ្វីចាអរគុណកូនកូនទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាបានឆ្លើយសំណួរអ្នកគ្រូចប់ហើយណាចាអញ្ចឹងតោះយើងនឹងប្រមូលនៅចម្លើយយកមកដាក់នៅលើក្រារខៀនទាំងអស់គ្នាសំណួរដំបូងសួរថាតម្រូវការរបស់កុមារមានអ្វីខ្លះតម្រូវការកុមារមានអីខ្លះកូនហមាននំអាហារអ្នកគូដាក់អាហារតែម្ដងកូនណាពួកយើងឆ្លើយតែមួយហ្នឹងឲ្យវាចប់ទាំងអស់មានកូនខ្លះឆ្លើយថាបាយថានំថាកន្ទាវថាអីអីអូខេទាំងអស់ហ្នឹងអ្នកគូសុំឆ្លើយថាជាអាហារមានអីទៀតកូនចាគឺសំលៀកបំពាក ចាមានអីទៀតចាមានផ្ទះមានអីទៀតហ៎មានកូនខ្លះចង់លេងអញ្ចឹងអ្នកគ្រូដាក់ជូនគឺការលេងកំសាន្តមានអីទៀតអីកូនហ៎មានការហាត់កីឡាចាអញ្ចឹងនៅមានទៀតអ្នកគ្រូសុំជូនចម្លើយតា5ហ្នឹងទៅអញ្ចឹងកូនឆ្លើយថាតម្រូវការរបស់កុមារមានច្រើនដូចជាមានអាហារមានសម្លៀកបំពាក់មានផ្ទះកន្លែងស្នាក់នៅណាកូនណាចាមានការលេងកំសាន្តមានការហាត់កីឡានៅមានរឿងជាច្រើនទៀតចានៅមានអីទៀតអូភ្លេចអ្នកគ្រូដាក់មួយដាក់អារៀនសូត្រផងយើងក៏យើងត្រូវការចាំបាច់ដែរថែមមួយទៀតចាអញ្ចឹងយើងតទៅសំណួរមួយទៀតសួរថាតម្រូវ
tiếng ó chia sất men rửa tì mà ta chia sất xong lực đầy ồ chấn dương ai cho lời thà đầm rửa cá tiếng ó ní chia sất hát ấy ban con cho lời thà đầm rửa cá tiếng ó chia sất đây sao ta con tiếng ó ní ăn chấm chia chấm nong chấm nôi chà chấm vì chia chấm nong chấm nấu chất phá cốn chà chẳng bậc cột giang sắp tới chia ca trong bàn phá cốn hay chia sắt phá cốn nọ ta vì miền phá từ lớn nè chết khang đài ọn chà ưu tiên hoa tha con khơi cái căn tọc ta mùi xa hay con trong bàn sư tha chia sứt phá con không ca tự do tọc ta nút mê được tế hay bà con tự do tọc ta bị phụ mạ dân ta vì giảng mạch phụ mạ dân sọc chất ớt cái ao dương tế bà cót nà cứ cái ớt ao dương tế bị phụ ấy tọc ta nút cứ chia ca mà sứt phá phụ mạ dân bà dương tự do bị phụ mạ dân nụ cứ chia ca rùm lô bóm biển ná chất sứt cứ vì nâng chia chấm nong chấm nấu chất phá dương tế chẳng vì ai nâng thả mến chỉ sật tì chà phí bố ấy vì bà bố đó sật nẹ đó tì chà đời xa vì bà bố sức nẹ đó tẩy con khơi hỏi nơi chùm lại để con tặng ổn để bàn trả lời nơi bên ní đậm bây ơi con căn tài chữ bà hay cầm nọt bàn thà ta đầm rơi ca để con miên tặng ổn nụ vì à chỉ sức rồi bỏ con được tế bà mù là hạt ấy nhưng chắc nẹ cơ rút kia rút hiếp ơi con cho rúm bị nật tặng ổn nè chà con tiếng ốc nế được chứ nét nơi tí ní miên rụp chùm nôn bún một bằng hàng con cho con bình đất từ lờ rụp ní mùi ní mùi hai cực từ mơ khlâm xa này riêng được bỏ dưỡng thả ta rụp ní trong bằng hai nhà vây đọc con hai chiếc đồng rời cao với xâm rạp con tiếng ốc nế chà tỏ chân dưỡng chạp đám nơi rụp tí mùi con khơi hai ní cứ chia chà cứ chia xà là riêng chẳng cụ ma tiếng ốc mình thà cụ mà cây cỏ mình thà cụ mà thò mặt đá mình thà cụ mà bị cá cứ bộ quan sọt tai tự bàn từ tu ca sắc xa tiền ọc nè chẳng biết cứ chia đồng rời ca muối rồi bỏ câu đồng ọc nè chân này lúc tì pì ní chà bằng hang thà cụ mà tự ca ti lùm nơi xóm rủng tự ca hà hộp chọc cục cổ đậm bầy sọc hiệp lõ chà cho rụp tị bốn chà rụp tị bầy ní rụp tị bầy ní cứ cậu mà tặng ốc ai lên cầm sán chứ mùi nâng mật phẹ bàn được chứ nét quạt miên sật lên cầm sán bàn ná chà cho rụp trong cầu này nâu ná con chà cứ nâng mật đô sọc hiệp được chứ nét cậu mà tặng ốc bỏ sân bờ miên chùm ngứ cứ quạt ai tơ xâm rạ chứ bá chùm ngứ quạt bàn chà chẳng dương ai khơi hói thả cậu má miên sự chứ tràn mình thà cả hộp chốc à há xâm lý bóng bé mình thà bà té mình thà cả lên cầm sán cả hạt bán cả riêng sốt tiền ốc ní cứ chơi để trầm tứ rù vi chia đầm rời ca rồi bọc cốn tiền ốc khỉa chà to một tiệt châm pua
តម្រូវការទាំងអស់ជាសិទ្ធដែរឬទេចាអញ្ចឹងតម្រូវការទាំងអស់ដោយអ្នកគ្រូបានបង្ហាញឧទាហរណ៍អញ្ចឹងគឺតម្រូវការទាំងអស់វាមិនអាចជាសិទ្ធរបស់កូនបានទេពីព្រោះតម្រូវការខ្លះគឺវាបានប៉ះពាល់ទៅដល់អ្នកដតីឬក៏អ្នកដែលនៅជុំវិញខ្លួនអញ្ចឹងវាមិនអាចជាសិទ្ធរបស់យើងទាំងអស់នោះទេចាអរគុណកូនកូនទាំងអស់គ្នាដោយសារតែយើងសិក្សាទៅលើមេរៀនសិទ្ធអញ្ចឹងអ្នកគ្រូនឹងនាំកូនទៅច្រៀងនៅចម្រៀងមួយបទដែលតាក់ទងនឹងសិទ្ធណាប៉ុន្តែកូនទាំងអស់គ្នាដែលច្រៀងតាក់ទិញនឹងហ្នឹងឯងចាអ្នកគ្រូសង្ឃឹមថាកូនបានធ្លាប់ឮសូរចម្រៀងនេះហើយហើយក៏ធ្លាប់ច្រៀងលេងដែរប៉ុន្តែនៅថ្ងៃនេះចម្រៀងតាក់ទិញនឹងគឺបានផ្ដោតទៅលើសិទ្ធរបស់កុមារអញ្ចឹងសូមមើលអ្នកគ្រូមួយចប់ហើយអ្នកគ្រូនឹងឲ្យកូនកូនធ្វើមួយអ្នកគ្រូជាលើកទី2ណាលើកទី1នេះបង្ហាញសិនចាតាក់ទិញនឹងរួមណាកូនណាចាចាប់ដើមតាក់ទិញនឹងចុះងូតទឹកបឹងចាប់បានសិទ្ធ4សិទ្ធ1រស់រៀនសិទ្ធ2ចូលរួម3ការពារខ្លួន4អភិវឌ្ឍ3ការពារខ្លួន4អភិវឌ្ឍតាក់ទិញនឹងចាអរគុណកូនកូនអញ្ចឹងកូនកូនទាំងអស់គ្នាអាចធ្វើបានជាមួយនឹងអ្នកគ្រូហ៎តោះអញ្ចឹងចាប់ដើមណាអ្នកគ្រូគ្រប់13 1 2 3តោះតាក់ទិញនឹងចុះងូតទឹកបឹងចាប់បានសិទ្ធ4សិទ្ធ1រស់រៀនសិទ្ធ2ចូលរួម3ការពារខ្លួន4អភិវឌ្ឍ3ការពារខ្លួន4អភិវឌ្ឍតាក់នឹងចាអរគុណកូនកូនទាំងអស់គ្នាចម្រៀងនេះអ្នកគ្រូគិតថាមានប្រយោជន៍សម្រាប់កូនសូមកូនទិញវាឲ្យចាំណានៅពេលដែលដល់មេរៀនក្រោយៗទៀតកូននឹងប្រើមេរៀននេះហើយចាកូននឹងប្រើចម្រៀងហ្នឹងអរគុណកូនកូនសូមសម្រួលអាយ៉ាបតយើងនឹងបន្តការសិក្សារបស់យើងចាអញ្ចឹងកូនទាំងអស់គ្នាបានឆ្លើយនៅចម្លើយចប់សពគ្រប់ហើយនៅពេលនេះអ្នកគ្រូសូមឲ្យកូនកូនទាំងអស់គ្នាយកសៀវភៅឡើងកូនចប់ជាមេរៀនចាដោយយើងប្រើសំណួររបស់យើងទាំង3ថាតម្រូវការរបស់កុមារមានអ្វីខ្លះហើយតម្រូវការទាំងអស់ជាសិទ្ធមែនឬទេហេតុអ្វីតោះអញ្ចឹងសូមយកសៀវភៅឡើងចាប់ដើមសរសេរមេរៀនសង្ខេបអ្នកគ្រូជូនពេលកូនបន្តិចចិត្តចំណាកូនកូនទាំងអស់គ្នាចាអរគុណច្រើនកូនកូនទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាបានបញ្ចប់នៅការសង្ខេបមេរៀនរបស់យើងហើយដូច្នេះអ្នកគ្រូសូមដករូបភាពហើយនឹងលុបសម្អាតខាងនេះចេញដើម្បីនឹងបង្ហាញនៅមេរៀនសង្ខេបដែលផងជាមួយគ្នានេះកូនឃើញមេរៀន
Hi, the Chinese young and medians and kite and ochnea. Medians and kite. Go ma mean the broker, cheer chan, do cheer. Car look the jet. Aha. Car come san. Car saksa, rin sold. So pet me uncle cruiser. Car sleep pet. Jan the mean chan did. The broker rope bako ma. Come in from dine tea. Group Domroka, Robocco ma, Mun ai, cheer set Robocco ma, tang, oh, no, ban tay. Bro, set cheer on burr, die srop chbap, howy trum tro, nung me, prom dine come not chbat law. Dumb bay our net at no one, Mun room loop, lur set net law, tay. Janjan the gold man curry howy, tad Domroka, Robocco ma. Mean churn at prom dine. Tang car look the chut. Aha, car come san. Cars of sarin sold, so pet me uncle, car sleep pet, nung mean, domroca, chitran tea. Jan, jump money cook that ha, domroca, or bako marku, at prom dine tea, junk man at Manjanako ne? Jan. Hi, cook domroca, or bako man and ayo. Kuman, I chit set the bako marting off man tea. We are just set bako ma ban, lutrana ta con ai thu ban, uti ho ta con clean. Con ta, mama own clean by, mama out by con yam ban, ja, anu vi chi set poko nek nong ka, som by ma, ja. Tai uti ho ta, len con chong ban, manu jun thom mui. Con chong ban, tai su ta pa ma con ai bako ban eh, ja, bak lap the peep got out ai ting ai con ban, nu. Ca trong bàn được bọc cồn mình men chia sẻ được bọc cồn tiền tệ, chả, anh chăng? Dương đang hái thả, cướp đồng đại ca được bọc cụ má, mình ai chia sẻ được bọc cụ má tiền ở nút bàn tệ, chả, đời xa ấy, đời xa tài sức cứ chi ẩm bơ để sọp chữ bạc, chả, hai trầm tử nâng miến đại prom đại cầm nọt chữ bạc luôn, chả, đi nào cô nhé, chả. Đàm bây ở nẹ ạ nụ vót, mân rùm lốp lư sứt nẹ đọt tầy. Thoáng nâng hết đây nẹ cũng lưu tiêu ho tha con trọng bàn tọc tà phụ mạ dương ạ. Sư tha, trâm trời tới đây dương tự dơ tọc tà phụ mạ dương máu. Chà, bà cọt ná, cứ ọt trâm trời tê. Chia ca rùm lốp bóng piên tờ lơ kê hời. Chà, chia ca rùm lốp sứt tờ lơ phụ mạ dương hời. Được chứ nế, con miên sứt tà trâm trời tờ rùm lốp lư sứt nẹ đọt tầy phong đài. Chà. អរគុណកូនកូនទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនច្បាស់ហើយថាតម្រូវការនោះគឺជាអ្វីហើយកូនមានដែនកំណត់ប៉ុណ្ណាដើម្បីទៅទៀមទាននៅតម្រូវការសិទ្ធិរបស់កូនចាអ្វីដែលផ្ដាំផ្ញើសូមកូនទៅរំលោភបំពានលើសិទ្ធិអ្នកដទៃនៅពេលនេះអ្នកគ្រូនឹងសួរសំណួរកូនមួយចំនួនដើម្បីតើកូនចង់ចាំបានប៉ុណ្ណាដូច្នេះអ្នកគ្រូសូមនៅហេតុយើងសិន Nhiên nè chế án là sao bà chế hay con? Bởi chế án, ai án ba nà con á? Chà Mới con Con nơi chăm ít hạt đầm râu ca rồi bọc cụm má miền ấy khá là con? Chà, lọ nè Đầm râu ca rồi bọc cụm má cứ miền tra ơn Miền tiền à ha Miền tiền ca rô nâu, ca sạ nâu Chà Miền ca lực thực chật Ấy thiết con? Chà, miền ca sắc xa miền ca lên cầm san u nơi miền trà ấn tiệt chà chết sầm nuôi tịt pì tá đầm rơi ca tiếng ơ cứ chia sứt rồi bọc cồn cồn mềm được tế chà trầm trơ đầm rơi ca tiếng ơ rồi bọc cồn mình mềm chia sứt rồi bọc cồn tì mình chân này con nè chà chân này cũng chọn đằng tha ta cột má từ miền sứt sầm khăn rồi còn đầm rơi ca sầm khăn ở vậy khla Để con chăm mách trời thầy miền Chà, con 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 tiếng ọc nế Chân đầm rơi ca đò sầm khăn sầm rạp cụ má Để con tiếng ọc nế trời thầy miền á Miền đôi chìa Cà rú riêng miền chỉ vết Cà châu riêng Cà lên cầm sán Chà Cà phía ba chùm ngứ Nơi bê để con chứ Chà, nâng miền Nơi đầm rơi ca Chị chẳng tiếp để con chạm bạch thờ tái bàn
ទទួលបានពីប៉ាម៉ាក់ពីអ្នកនៅជុំវិញខ្លួនកូនចាអរគុណកូនកូនទាំងអស់គ្នាដែលបានយល់នៅមេរៀនបានច្រើននៅថ្ងៃនេះចាអញ្ចឹងអ្នកគ្រូនឹងបង្ហាញនៅមេរៀនរបស់យើងឡើងវិញតោះយើងអានមេរៀនមកចប់ទៀតណាកូនណាមេរៀនសង្ខេបកុមារមានតម្រូវការជាច្រើនដូចជាការលើកទឹកចិត្តអាហារការកំសាន្តការសិក្សារៀនសូត្រសុភមង្គលគ្រួសារការស្លៀកពាក់តម្រូវការរបស់កុមារគ្មានព្រំដែនទេគ្រប់តម្រូវការរបស់កុមារមិនអាចជាសិទ្ធិរបស់កុមារទាំងអស់នោះទេព្រោះសិទ្ធិជាអំពើដែលស្របច្បាប់ហើយត្រឹមត្រូវនិងមានព្រំដែនកំណត់ច្បាស់លាស់ដើម្បីឲ្យអ្នកអនុវត្តមិនរំលោភលើសិទ្ធិអ្នកដទៃចាអញ្ចឹងកូនច្បាស់ហើយនៅមេរៀនរបស់យើងជាចុងក្រោយនៃការសិក្សារបស់យើងអ្នកគ្រូមានជាកិច្ចការផ្ទះឲ្យកូនទាំងអស់គ្នាសូមមើលកិច្ចការផ្ទះរបស់យើងចូលគូសសញ្ញាគ្រីក្នុងប្រអប់ចំពោះលបាសណាដែលជាសិទ្ធិកុមារដល់ទេណាចូលគូសគ្រីទៅក្នុងប្រអប់ចំពោះលបាសណាដែលជាសិទ្ធិកុមារសិទ្ធិនឹងភ្លេចស្អែកទៀតហើយចាចំណុចទី1ត្រូវយកចិត្តទុកដាក់បង្រៀនសិស្សទី2ត្រូវជៀសវាងអំពើហិង្សាព្រោះកុមារត្រូវការភាពកក់ក្ដៅទី3ត្រូវយកកុមារទៅទទួលវ៉ាក់សាំងការពារជំងឺចាដូច្នេះចម្លើយទាំង3នេះចូលកូនគូគ្រីសប្រសិនបើចម្លើយនៅលេខណាមួយជាសិទ្ធិរបស់កុមារសម្រាប់ពេលនេះចូលកូនកូនទាំងអស់គ្នាលើកសៀវភៅឡើងដើម្បីកត់មេរៀនសង្ខេបរបស់យើងដោយផ្ដើមចេញពីថ្ងៃខែកូនដាក់មេរៀនទី4ផងសិទ្ធិកុមារតចំណងជើងរងតម្រូវការនិងសិទ្ធិរបស់កុមារហើយមេរៀនសង្ខេបព្រមទាំងកិច្ចការផ្ទះចាអញ្ចឹងសូមចំឡងមេរៀនបន្ថែមទៅនេះទៀតកូនអាចស្វែងសិក្សាបន្ថែមដោយប្រើសៀវភៅសិក្សាគូរបស់យើងណាកូនណាមេរៀនរបស់យើងចាមេរៀនរបស់យើងគឺនៅទំព័រទី26ចាតម្រូវការនិងសិទ្ធិរបស់កុមារចូលកូនអាននៅមេរៀននេះដើម្បីស្វែងយល់នៅខ្លឹមសារបន្ថែមចាចាអរគុណកូនកូនទាំងអស់គ្នាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាបានចម្លងនៅមេរៀនរបស់យើងចប់សពគ្រប់ហើយសូមកុំភ្លេចណាធ្វើកិច្ចការផ្ទះឲ្យអ្នកគ្រូផងជួបគ្នាថ្ងៃក្រោយយើងនឹងធ្វើការផ្ទៀងនៅចម្លើយជាមួយគ្នាចាអរគុណកូនកូនទាំងអស់គ្នាសម្រាប់ការចូលរួមសិក្សាពីចម្ងាយជាមួយអ្នកគ្រូនាពេលនេះហើយកូនកូនទាំងអស់គ្នាក៏អាចនឹងបន្តសិក្សាជាមួយអ្នកគ្រូបានតាមប្រព័ន្ធផ្សព្វផ្សាយនានាមានដូចជាទូរទស្សន៍តតកោ2ទូរទស្សន៍ដេជោ DTV
Facebook ជា ផ្លូវ ការ របស់ ក្រសួង អប់រំ យុវជន និង កីឡា ចា សូម កុំភ្លេច ណា កិច្ច ឲ្យ ផុត ពី ជំងឺ COVID-19 ដោយ អនុវត្ត នៅ ក្បួន អនាម័យ តាម ការ ណែ នាំ របស់ ក្រសួង សុខាភិបាល អនុវត្ត ឲ្យ ខ្ជាប់ ខ្លួន នៅ 3 កុំ 3 ការ ពៀ សូម អរគុណ សូម ជម្រាប លា